លោកគំប៉ុណ្ណដាច់ហួចឆាតពាកថាតារាអ្នកណាអ្នកណាក៏ហៅបានសម្បីតែទៅលឺសុខាក៏គេហៅតារាដែរបងប្អូនជាទីគោរពរាប់អានលោកគំប៉ុណ្ណដាច់ស្ដាយឈ្មោះចំពោះតារាមួយចំនួនឬក៏អ្នកដែរមួយចំនួនហៅខ តលបុគ្គលដូចជាសុខាជាដាមដែលត្រូវបានគេខំជួយពីពួកពិជរំប៉ុន្តែចំក្រោយនៅតែធ្វើបាបអ្នកដែលជួយខ្លួនជាបន្តបន្ទាប់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះដោយជារឿងរ៉ាវរបស់កញ្ញារោជាដាមដែលត្រូវបានយកគេរបស់មណាយយកមកបង្រាញ់ជាសាធារណៈ ដែលដើម្បីទាញយកភាពល្បៃលបាយនិងដើម្បីទាញយកការគ្រប់ត្រួតនិងដើម្បីទាញយកចំណាប់អារម្មណ៍របស់មហាជនរហូតមកទល់នឹងពេលបច្ចុប្បន្ននេះរ ō មិនតាន់ស្គាល់ពាក្យថាបរោះដែលមានស្នេហ៍ពុតចំពោះនាងនៅឡាយទេក្រៅតែពីបរោះដែលបោកបាក់បោកប្រាស់ចិត្តនាងនិងបោកប្រាស់ទាំងកាយរបស់នាងរហូតមកទល់នឹងពេលបច្ចុប្បន្នអ வை ដែលគួរអាចចាប់អារម្មណ៍បំផនរឿងដែលហួចចិត្តបំផននោះគឺតារាសម្ដែងនិងចម្រៀងល្បីឈ្មោះជើងចាស់ ដែលជាតារាដែលទទួលបាននឹងការគ្រប់គ្រងខ្លាំងលោកខុមពុនដដែនដែលហៅថាជាបរិបិតនោះរុកលោកបាននិយាយរីគុណចំចំចំពូបកលទាំងនោះយ៉ាងណាក៏ដោយដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយឺសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត រឿងរ៉ាវកាន់តែក្តៅគគុកបងប្អូនប្រកាសជាបន្ទាន់ហើយការពីរុស្ស៊ីថ្ងៃទី27ខែកក្កដាឆ្នាំ2023មហាជននៅលើបណ្ដាញសង្គម Facebook កំពុងតែផ្ទុះនឹងការវិនិច្ឆ័យនិងចាប់អារម្មណ៍ការចាយរំលែកនៅសារមួយរបស់លោកគួយខេវិនអ្នកផលិតនៅកម្ពុជាដ៏ល្បីប្រពលជាមួយនឹងការលើកឡើងពីអ្នកថតតារានៅក្នុងនោះលោកគួយខេវិនបានដាក់ផាំងផាំងទៅកាន់អ្នកចោទចាច់ បងខូចគេឈ្មោះឬក៏ឪពុកម្ដាយហើយនាំខ្លួនជាតារានឹងឲ្យជប់បានជុំតើកុំនាំឲ្យខូចឈ្មោះតារាពុតប្រកបដែលគេមានសភាពល្អល្អនិងខិតខំប្រឹងប្រែងក៏សាងគេឈ្មោះចាប់ផ្ដើមពីបាត់ដៃទូទេរហូតដល់ខ្ល้ายទៅជាតារាដែលល្បីនិងល្បីដោយការជិងល្បីដោយការសិល្បៈពុតប្រកបមិនមែនល្បីដោយសារតែករណីយកគេម៉ែជាចំណាប់រំ យ៉ាងណានក៏ដោយសារនេះត្រូវបានមហាជនចាស់រំលែកពេញបានដាំងគំនិតតំនងសង្គមហើយអ្នកគ្រប់គ្រងដោយនៅក្នុងនោះក៏មានលោកខុមប៉ុណ្ណដែតម្នាក់ផងដែរដែលត្រូវបានគេស្គាល់ថាជាតារាចម្រៀងរាមច្បងមួយរូបដែលជាស្ដែងរូបលោកខុមប៉ុណ្ណដែតបានចាស់រំលែកនៅសាររបស់លោកគួយខេវិន ព្រមទាំងសរសេរសារហួចចិត្តនឹងပြាកថាដារាអ្នកណានេះណែក៏អាចប្រាប់បានសុំបីតែសុខាដែលជាមនុស្សញៀនថ្នាំមនុស្សធ្លាប់ជាប់ពន្ធនាគារមនុស្សមិនស្គាល់គុណស្គាល់តោមនុស្សចាំតែខាំបកកន្ទុយតាមរយៈសាររបស់លោកគុំពុនណដែតលោកបានរៀបរាប់ថាပြាកថាដារាគេខំការពីគេឈ្មោះណេះគេមិនដដែលបោកចំហឬក៏ឲ្យគេខ្លួនឯងទេខ្ញុំសូមស្នំពើដល់បងប្អូនឬក៏អ្នកសារព័ត៌មានទាំងអស់មុននឹងឲ្យទម្លាយ ទូណាម៉េឬក៏អ្នកចម្រៀងណាម៉េជាតារាសូមជួយគិតពិចារណាផងថាគាត់ស្ថិតនៅក្នុងចំណាត់ថ្នាក់ណាហើយបើមិនដូច្នោះទេគឺខូចតារារៀបច្បងចាស់ចាស់និងតារាដែលគេខិតខំកសាងប្រជាប្រិយភាពហើយហើយខ្ញុំនឹងឯងសូមអអស់យោបល់ត្រឹមសុខាជាតារានឹងគេដែរការលើកឡើងរបស់លោក គំពណានដែនធ្វើឡើងក្រោយពេលបានລະបីរឿងរ៉ាវរបស់កញ្ញារោពែព័ន្ធជាមួយនឹងករណីនូកនាងបានយកគេម្ដាយបង្ហាញដើម្បីតទួលបានក្នុងការចាត់បារំងនិងដើម្បីតទួលបាននៅប្រជាប្រិយភាពនោះដោយចំណោះព័ត៌មាននេះមានប្រណងដើម្បីតទួលបានពលរដ្ឋថ្មីៗបន្ថែមទៀតសូម Subscribe នឹងឡាយ